ទីទៀត kickboxing នាំមុខអាស្អីនាំអាក្បាច់គុន kickboxing ទីកម្មវិធីវាធំជាងអាប្រទេសចៅទៀតនិយាយប៉ុណ្្នឹងឯងធំជាងប្រទេសចៅទៀតហើយអាយើងពួកយើងហ្នឹងកំពុងអាលាយគ្នាគុនខ្មែរ kickboxing បដាបដាតិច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 ទៅ អញ្ចឹងវាដូចជាយើងលុបបំបាត់នៅក្បាច់គុនខ្មែរតែលោកគ្រូថាគិតថាយុគសម័យឥឡូវយើងគួរតែតែចេះទាំងគុនខ្មែរទាំង kick ទេលោកគ្រូបាទ ខ្ញុំខ្ញុំ ចេញពីអារ ខ្ញុំ ម្មណ៍តិច ឆ្លើយណាធ្វើបើកបេះដូងឲ្យទលាយគុនខ្មែរវាយខ្លួនតម្រងមិនវាយតែមកតម្រងគុនខ្មែរគុនខ្មែរនេះយើងទៅវាយសះគេគេក៏មានបាច់គុនគេគឺ kickboxing kickboxing នេះគឺវាយទូតាំងទូតាំងពិភពលោកហើយទៅពិភពលោកហើយហើយយើងចូលទៅកន្លែង kickboxing យើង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 ដូចជាសិស្សថ្មីដូចកីឡាករថ្មីទៅវាយគេចឹងតែគេអត់ដឹងទេគុនខ្មែរយើងនឹងហើយខ្លាំងណាស់យើងវាយគ្រប់តម្រងដូចមិនមានគ្នាណាទាំងវូវៀតណាមក៏បានចង់ kickboxing ក៏បានគុនខ្មែរក៏បាន បុកចម្រុះក៏បាន តាវក៏បានគុនចម្រុះក៏បានចឹងចេញពីអីមកចេញពីគុនខ្មែរហ្នឹងមកបាទយើងបែកចេញមកចេញមកបានវាយបានអស់ហើយកុំកែប្រកាន់ព្រោះថា kickboxing ហ្នឹងមិនមែនផុនពីណាពីណីពីណីទេពិភពលោកគេទទួលស្គាល់អស់ហើយ អា ហើយយើង នេះអាចជាការពង្រីកទីផ្សារ បាទរីកទីសាគុនខ្មែរដែរអានោះមិនមេឃាណាហាត់គុនខ្មែរគេសេមកគុនខ្មែរពុកមកវាយ kickboxing គេណាកម្មវិធីធំធំកម្មវិធីធំធំគេនិយាយចឹងហ្មងដូចអពួកសៀមពួកអីពីទៅវាយហ្នឹងគេថាវត្តគុនវាហើយវាយមួយគេគេប្រកាសចឹងដូចនេះបាទយើងធ្វើបើកចិត្តឲ្យទ្រំទូលាយព្រោះទេអានេះទីទៀត kickboxing នាំមុខអាស្អីនាំអាក្បាច់គុន kickboxing ទីកម្មវិធីវាធំជាងអាប្រទេសចៅទៀតនិយាយប៉ុណ្្នឹងឯងធំជាងប្រទេសចៅទៀតហើយអាយើងពួកយើងហ្នឹងកំពុងអាលាយគ្នាគុនខ្មែរ kickboxing បដាបដាតិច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 ទៅ នេះយើងចាប់ដើមពង្រីក ចាប់រាបរីខ្លួនតែគេក៏ទូទួលស្គាល់ដូចអឺមិនមិនគ្នាអញ្ចឹងទៅវាយបារាំងដែរលើវាយលក្ខណៈ kickboxing ហើយ តាមចាំ kickboxing អាមេឃីវ៉ាដែរឆាស់យើង បាទ kickboxing ហើយដល់ទៅគេមិនណាគេថាគុនគុនគុនគេថាហាត់ពីមុនហាត់វាយគុននេះគេគុនខ្មែរហាត់មកវាយ kickboxing នេះយើងមានលុយក្នុងហ្នឹងយើងមានលុយក្នុងហ្នឹងហើយអញ្ចឹងសូមបងប្អូនកុំកែប្រកាន់ឥឡូវសហព័ន្ធគេមានវិធានការដូចបងធំមីគឹមអីគាត់អឺគាត់នេះគាត់ឆ្វេងឆ្វាច យើងចាត់ទុកដាក់ គេទុកដាក់អូឆ្វេងឆ្វាចច្រឡំពេក អត់ទាន់ ច្រឡំពេកឆ្វេងឆ្វាច ស្វែង ស្វាស្វែងស្វាស្វែង ដើម្បីរកទីផ្សារ ស្វាស្វែង ទី1ដើម្បីរកទីផ្សារឲ្យគុនខ្មែរទី2រកកម្មវិធីធំធំណាមួយដើម្បីយើងឆ្លៀតឆ្លៀតឲ្យគុនខ្មែរយើងចូល បាទ ឲ្យគុនខ្មែរយើងចូលទៅមកកម្មវិធីគេផ្ទុះហ្មងបាទដូចកម្មវិធីនៅអាឧទាហរណ៍មួយគូនិយាយនិយាយច្រើននេះតែគេនិយាយចង់និយាយអស់ហ្មងបាទកុំឲ្យមកសួរពីម្ដងដូចអាមេរិកទៅវាយនៅអង់គ្លេសហ្នឹងកម្មវិធីគេមិនមែនតូចទេកម្មវិធីគេនេះសត្វតាសត្វតាចំណោមអាពួកចោលអស់ពួកចោលអស់មកទៅខាវក៏ឲ្យពាក្យពួកចោលដែរអ្វីទាំងអស់ហ្នឹងតែកំតែបងធំមីទៅនេះហ្មងអរគុណបងធំមីច្រើនហ្មងទៅទៅឆ្លៀតទៅឆែថាឆែឆែឆែបានមេគាបានពាក្យសម្ភារៈរបស់គុណខ្មែរយើងអស់ឡើងប្រកួត ជាកម្មវិធីគេប៉ុន្តែយើងអាចជ្រៀតចូល ជាចូលបានហ្មងពីរគូហ្នឹងអូអស្ចារ្យហ្មងតាមធម្មតាណាគេឲ្យយើងបងលុយគេទៀតបងលុយមិនដឹងបងប្រហែលទៅដាក់គុណខ្មែរនឹងបងប្រហែលយើងអត់ដឹងណាមានផ្ទៃក្នុងបង ថ្ងៃហ្នឹងមិនត្រឹមតែស្លៀកខោទេមានផ្សាយ បាទហ្នឹងហើយ LED ទៀត តែ LED យើងទៀតមិនដឹងមិនដឹងកម្មវិធីហ្នឹងមិនដឹងថាមាននិយាយមួយគេមិនដឹងមិនមិនទេ ជាភាពខ្លាំងរបស់ ខ្លាំងមកទៅគូបងតំមីគូសុំភាសាហ្មងបាទហើយឥឡូវនេះទៅសុកបារាំងម្ដងនេះទៅបានដាក់ kickboxing ជឿជាក់ទៅតែมันនេះក៏ល្អមើលដែរ បាទបាទ តែហើយកម្មវិធីរបស់គាត់ណាមិនមែនថាលំលំកម្មវិធីគាត់បងថ្មីយកទៅតើគេទទួលស្គាល់មកពេញមកពិភពលោកនិយាយចឹងហ្មងខ្ញុំខ្ញុំហ៊ាននិយាយខ្ញុំហ៊ានដាក់ជីវិតទេថាកម្មវិធីរបស់គាត់ណាយកតែខ្ញុំធ្លាប់ឆ្លងកាត់មកកម្មវិធីរបស់គាត់មិនមែនកម្មវិធីរបៀបថាវាយតាមភូមិបែរនេះនេះវាយលក្ខណៈខេតយកទៅផ្ទុះហ្មង បាទអរគុណច្រើនលោកគ្រូអ្នកគ្រូ